នៅទីបំផុតក្រុមហ៊ុន Ford បានប្រកាសចេញរថយន្ត Pick up F150 Raptor សេរីឆ្នាំ2021របស់ខ្លួនជាផ្លូវការហើយអះអាងថាវាកាន់តែមានសមត្ថភាព Off road ខ្លាំងជាងមុនទៅទៀតរថយន្ត Ford F150 Raptor បានក្លាយជានិមិត្តសញ្ញាមួយនិងទទួលបានការពេញនិយមយ៉ាងខ្លាំងក្នុងរយៈពេល4ឆ្នាំចុងក្រោយនេះ F150 Raptor ចំនួនទី3នេះបំពាក់ម៉ាស៊ីន Twin Turbo ចំនួន 3.5 លីត្រ EcoBoost ទំហំ6ស៊ីឡាំងដែលទទួលបានការអាប់ដេតបន្ថែមប៉ុន្តែ Ford មិនទាន់បានប្រកាសពីកម្លាំងសេះរបស់វានៅឡើយតែបានឲ្យដឹងថាมันខុសគ្នាប្រមាណនោះទេពីម៉ាស៊ីនចាស់អ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺ Ford បានបញ្ជាក់ថានឹងចេញ F150 Raptor R ដែលបំពាក់ម៉ាស៊ីន V8 ដើម្បីប្រជែងជាមួយនឹង RAM 1500 TRX គួរឲ្យដឹងដែរថារថយន្ត F150 Raptor R ទំនងជាខ្ចីម៉ាស៊ីនពីរថយន្ត Ford Mustang Shelby GT500 ចំនួន 5.0 លីត្រ Predator V8 មានកម្លាំង 760 សេះKeep up with me, come on, let's go. I'ma keep winning till the world stops spinning. Come on, now let's get it. I'ma keep winning till the world stops spinning. Come on, now let's get it.ទោះជាយ៉ាងណាក៏ដោយ F150 Raptor ឆ្នាំ2021ថ្មីនឹងដំណើរការជាមួយនឹងប្រអប់លេខអូតូ10វគ្គនិងពង2ព្រមទាំងមុខងារ Electronic Locking Rear Differential មកស្តង់ដារតែម្ដងអ្វីដែលពិសេសបំផុតនោះគឺ Pickup នេះមានបំពាក់បច្ចេកវិទ្យាថ្មីៗជាច្រើនដើម្បីជួយដល់ការបើកបរ Off-road ដោយក្នុងនោះមានប្រព័ន្ធ Terrain Management System ថ្មីជាមួយមុខងារបើកបរ7 mode គឺ Slippery, Tow, Sport, Normal, Off-road, Baja និង Rock Crawlបូករួមទាំងមុខងារពិសេសថ្មីមួយទៀតហៅថា Trail One Pedal Drive ដែលជួយក្នុងស្ថានភាព Off-road ពិបាកបំផុតជាលើកដំបូងក្នុងប្រវត្តិសាស្ត្រនៃរថយន្ត Pickup ក្រុមហ៊ុន Ford បានផ្តល់ជម្រើសសម្បកកង់ធំទំហំ35និង37អ៊ីងចេញពីរោងចក្រដែលធំបំផុតសម្រាប់ Pickup ខ្នាតធំប្រភេទ Light Duty ចំពោះសម្បកកង់ទំហំ37អ៊ីងនឹងជួយឲ្យវាឈរខ្ពស់ផុតពីដី 13.1 អ៊ីងឬ 33.2 សង់ទីម៉ែត្រកាន់តែងាយស្រួលសម្រាប់ផ្លូវលំបាកចំពោះប្រព័ន្ធជើងក្រោមវិញ F150 Raptor ឆ្នាំ2021បានបំពាក់ Boom Fork ថ្មីទំហំធំបំផុតមិនធ្លាប់មានលើ Raptor ទោះបីជាយ៉ាងណាក៏ដោយក្រុមហ៊ុន Ford មិនទាន់បានប្រកាសពីតម្លៃនិងការបរិច្ឆេទចេញលក់ជាផ្លូវការរបស់វានៅឡើយទេ